ពិធីសូត្រមន្តលើករាសីឆ្នាំថ្មីតាមលំអាងប្រពៃណីព្រះពុទ្ធសាសនាត្រូវបានថ្នាក់ដឹកនាំមន្ត្រីបុគ្គលិកអាជ្ញាធរអប្សរាប្រារព្ធធ្វើឡើងនៅស្នាក់ការអាជ្ញាធរអប្សរាខេត្តសៀមរាបនាព្រឹកថ្ងៃទី10ខែមេសាឆ្នាំ2013នេះការប្រារព្ធពិធីសូត្រមន្តលើករាសីឆ្នាំថ្មីនេះឡើងជាការប្រតិបត្តិតាមទំនៀមទម្លាប់ប្រពៃណីព្រះពុទ្ធសាសនាជាបេតិកភណ្ឌអរូបីដែលប្រជាប្រដ្ឋខ្មែរគោរពប្រតិបត្តិក្នុងជីវ
ត្រូវនឹងឆ្នាំ 2013ដែលនឹងឈានចូលមកដល់ថ្ងៃទី14ខែមេសាឆ្នាំមុខនេះអញ្ញាធិការអប្សរាសុបួងសួងដល់អបវត្ថុស័ក្តិសិទ្ធនិងទេវតាឆ្នាំថ្មីសូមជួយថែរក្សារមណីយដ្ឋានអង្គរព្រមទាំងប្រជាជនចក្រកម្ពុជាទាំងមូលជួបតែសុខសន្តិភាពការរីកចម្រើននិងគង់វង្សជានិរន្តរ៍តទៅជាមួយគ្នានេះដែរសូមសិទ្ធពរជ័យជូនដល់ប្រមុខថ្នាក់ដឹកនាំមន្ត្រីរាជរដ្ឋាភិបាលថ្នាក់ដឹកនាំ មន្ត្រីអាជ្ញាធរអប្សរាកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទព្រមទាំងប្រជាប្រដ្ឋទាំងអស់សូមទទួលបានជោគជ័យគ្រប់ប្រការនិងជួបប្រទះតែពុទ្ធពរទាំងបួនប្រការគឺអាយុវណ្ណៈសុខៈពលៈកុំបីឃ្លៀងឃ្លាតឡើយ